អ្នកគ្នាជួបគ្នាជាមួយខ្ញុំដាលីនម្ដងទៀតហើយសម្រាប់អ្នកដែលទើបតែចូលមកមើលថ្មីថ្មីក៏សួស្ដីដែរនិយាយទៅសម្រាប់បងប្អូនដែលធ្លាប់បានមើលវីដេអូខ្ញុំពីមុនមកប្រហែលជាឆ្ងល់ហើយពីព្រោះតែធ្លាប់តែឃើញខ្ញុំដើរថតយកទិដ្ឋភាពហើយនឹងទេសភាពយកមកបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងណាតែអ្វីដែលចម្លែកនោះគឺនៅថ្ងៃនេះខ្ញុំអង្គុយនៅមុខកាមេរ៉ាផ្ទាល់តែម្ដងថ្ងៃនេះជាថ្ងៃទី1ដែលខ្ញុំចាប់ផ្ដើមធ្វើ content ថ្មីដែល content ថ្មីនេះខ្ញុំនឹងនិយាយអំពីរឿងរ៉ាវនិងហេតុការណ៍ពិតៗដែលកើតមានឡើងនៅលើពិភពលោកយើងមួយនេះនៅថ្ងៃនេះផ្ទាល់តែម្ដងខ្ញុំនឹងលើកប្រធានបទដែលវាពាក់ព័ន្ធទៅនឹងគិតកម្មអាថ៌កំបាំងហើយ topic នៅថ្ងៃនេះខ្ញុំនឹងនិយាយអំពីរឿងរ៉ាវរបស់គិតកម្មម្នាក់ដែលគាត់បានយកស្បែកមនុស្សទៅធ្វើជាសម្លៀកបំពាក់ថាតើគាត់ជានរណាហើយហេតុអីក៏គាត់ធ្វើអញ្ចឹងតោះទៅស្វែងយល់ជាមួយខ្ញុំEdward Jean ជាឈ្មោះរបស់បុរសម្នាក់ដែលយើងនឹងនិយាយអំពីរឿងរ៉ាវគាត់នៅថ្ងៃនេះប៉ុន្តែមុននឹងចូលទៅដល់រឿងស៊ីជម្រៅរបស់ Edward Jean ទៅស្វែងយល់អំពីរឿងមួយចំនួនរបស់គូសាងគាត់សិនម្ដាយរបស់ Edward មានឈ្មោះថា Augusta ចំណែកឯឪពុករបស់ Edward មានឈ្មោះថា George និយាយពី Augusta កាលនៅពីក្មេងទៅបានគេស្គាល់ថាជានារីដែលមានរូបសម្រស់ស្រស់ស្អាតម្នាក់ហើយ Augusta បានកើតនៅក្នុងគ្រួសារមួយដែលឪពុករបស់នាងនឹងតែងតែវាយដំនាងស្ដីប្រដៅ Augusta ឲ្យគោរពទៅតាមសីលធម៌យ៉ាងតឹងរឹងនេះហើយជាមូលហេតុដែលធ្វើឲ្យ Augusta នឹងអត់ដែលមានទឹកមុខរីករាយទេគឺទឹកមុខតានតឹងជានិច្ចនិយាយពីឪពុករបស់ Edward វិញដែលមានឈ្មោះថា George នឹងកាលពីក្មេងទៅបានគេស្គាល់ថាជាក្មេងដែល slow boat មានអាកប្បកិរិយាល្អអញ្ចឹងណាតែរឿងដែលអកុសលនោះគឺថាគ្រួសាររបស់ George នឹងបានលង់ទឹកស្លាប់នៅឯទន្លេ Mississippi ដោយសារតែមូលហេតុនេះហើយទើបធ្វើឲ្យ George នឹងក្លាយទៅជាក្មេងកំព្រាតាំងពីក្មេងមកម្ល៉េះការដែលរស់នៅម្នាក់ឯងគ្មានអ្នកមើលថែហើយផ្ទះក៏គ្មានដូច្នេះចយក៏បានសម្រេចចិត្តថាដើរធ្វើការគ្រប់ទីកន្លែងចយធ្លាប់បានធ្វើជាជាងឈើផងហើយក៏ធ្លាប់បានធ្វើជាអ្នកលក់បានធានារ៉ាប់រងផងដែរមនុស្សគ្រប់គ្នានិយាយតតគ្នាថាចយនឹងគឺត្រូវបានមេបណ្ដេញចេញពីកន្លែងការងារយ៉ាងច្រើនក៏ដោយសារតែចយនឹងតែងតែផឹកស្រាប្រមឹកជានិច្ចណាបានប្រាក់ខែមកក៏តែពីទិញស្រាផឹកហីនិយាយមកដល់ចំណុចនេះយើងប្រហែលជាឆ្ងល់អំពីជីវិតគូរបស់ Augusta ជាមួយនឹង George ហើយជាការពិតណាស់អ្នកទាំងពីរអ្នកនឹងគឺជីវិតគូរបស់ពួកគេដូចមិនល្អទេគឺជាធម្មតា George តែងតែទៅធ្វើការបន្ទាប់ពីចេញពីធ្វើការហើយ George តែងតែទៅផឹកស្រានៅឯបារហើយបន្ទាប់មកទៀតនោះគឺ George បានត្រឡប់មកផ្ទះវិញហើយក៏សង្វឹងខ្លាំងដែរអត់មានធ្វើអីផ្សេងក្រៅពីវាយហើយនឹងជេរប្រពន្ធនោះទេចំណែក Augusta វិញគឺរស់នៅក្រោមអំពើហឹង្សារបស់ប្តី Augusta គឺអត់មានអីអាចធ្វើបានទេនៅពេលដែលប្តីវាយមានតែលុតជង្គង់ចុះហើយលើកដៃបួងសួងទៅកាន់ព្រះថាសូមកម្ចាត់ប្តីគាត់ទៅគាត់ស្អប់ប្តីគាត់ណាស់ជាការពិតណាស់គឺ Augusta ចង់ចាក់ចេញពីប្តីរបស់គាត់ដែរប៉ុន្តែនៅពេលនោះនាងពពោះហើយណាមួយប្តីគឺជាអ្នកត្រូវទ្រង់គ្រួសារផងទើប Augusta មិនសម្រេចចិត្តចេញពីប្តីរបស់នាងនៅឆ្នាំ1901ដែល Augusta បានផ្ដល់កំណើតទៅកូនទី1ដែលមានឈ្មោះថា Henry នៅឆ្នាំ1906 Augusta គឺមានកូនម្នាក់ទៀតដែលមានឈ្មោះថា Edward Edward គឺជាមនុស្សម្នាក់ដែលយើងនឹងនិយាយពីគាត់នៅថ្ងៃហ្នឹងណាអញ្ចឹងមានន័យថា Edward គឺបានកើតមកហើយនៅឆ្នាំ1906នៅពេលនោះគ្រួសាររបស់Edward ម្ដាយឪពុកហើយនឹងបងប្រុសរបស់គេបានរស់នៅតំបន់មួយគឺតំបន់ La Crosse Wisconsin
បន្ទាប់មកទៀតគឺនៅឆ្នាំ1915ម្តាយរបស់ Edward បានមើលថាកូនហ្នឹងគឺធំជាងមុនហើយដូច្នេះក៏អាចពឹងពាក់ទៅលើកូនក៏បាននៅពេលនោះ Agatha បានបង្ខំឲ្យ George ហ្នឹងចេញពីគ្រួសារទៅធ្វើការនៅកន្លែងឆ្ងាយហើយប្តីរបស់គាត់យូយូមកផ្ទះម្ដងដើម្បីយកលុយខ្លះឲ្យប្រពន្ធបន្ទាប់ពីប្តីគាត់បានចេញពីគ្រួសារហើយ Agatha ហើយនឹងកូនពីរនាក់បានផ្លាស់ប្ដូរទីលំនៅចេញពីទីក្រុងទៅនៅឯតំបន់កសិដ្ឋានមួយគឺតំបន់ 155A ស្ថិតនៅ Plainfield នៃរដ្ឋ Wisconsin ជារៀងរាល់ថ្ងៃ3នាក់ម្ដាយកូនគឺបឹងផ្អែកទៅនឹងកសិដ្ឋាននឹងអញ្ចឹងពួកគាត់តែងតែដាំបន្លែហើយយកមកបរិភោគញ៉ាំអីចឹងទៅក្នុងនាមជាម្ដាយ Agatha តែងតែស្ដីណែនាំប្រដៅកូនថាពិភពលោកខាងក្រៅវាពិតជាខូចខើខ្លាំងណាស់ហើយមិនអោយកូននឹងទៅរាប់អានមនុស្សខាងក្រៅនោះទេមួយវិញទៀត Agatha បាននិយាយថាមនុស្សស្រីនៅលើពិភពលោកយើងនេះគឺសុទ្ធតែជានារីមិនល្អជាមនុស្សស្រីរកស៊ីអញ្ចឹងណាទោះទៅវិញគាត់លើកសរសើរខ្លួនឯងថាមានតែគាត់ទេជាមនុស្សស្រីល្អជាងគេរាល់ថ្ងៃ Agatha តែងតែប្រើឲ្យកូនគាត់ធ្វើការងារនៅក្នុងកសិដ្ឋាននឹងមិនចេះឈប់នោះទេបន្ទាប់ពីកូនចេញពីរៀនហើយក៏ឲ្យកូនមកធ្វើការងារទាំងអស់នឹងវិញនិយាយពី Edward វិញម្ដង Edward នៅពេលនោះទៅបានគេស្គាល់ថាជាក្មេងប្រុសម្នាក់ដែលអៀនប្រៀនអត់សូវចេះមកចេះកននិយាយលេងច្រើនទេចំណែកឯមិត្តរួមថ្នាក់ហើយនឹងលោកគ្រូអ្នកគ្រូវិញបាននិយាយថា Edward ហ្នឹងគឺមានទម្លាប់ចម្លែកមួយគឺគេតែងតែអង្គុយសុកសុកហើយក៏សើចម្នាក់ឯងចឹងទៅនិយាយពី Edward វិញបានប្រាប់ទៅមនុស្សគ្រប់គ្នាថាខ្លួនគាត់ហ្នឹងគឺសើចដោយសារតែរឿងកំ plaign នៅក្នុងខួរក្បាលរបស់គេសម្រាប់ខ្ញុំផ្ទាល់ពេលខ្លះខ្ញុំនឹកឃើញរឿងអីមួយហើយខ្ញុំក៏សើចដែរប៉ុន្តែខ្ញុំមិនមែនជា killer ទេដោយសារតែចរិតចម្លែកនេះហើយទើប Edward អត់មានមិត្តភ័ក្តិសូម្បីតែម្នាក់តាមពិតទៅEdward ក៏ចង់រាប់អានមិត្តភក្តិដែរគេក៏ធ្លាប់បានសុំម្ដាយរបស់គេដែរថាចង់រាប់អានមិត្តភក្តិអីចឹងទៅម្ដងទៀតហើយ Agatha បានណែនាំកូនថាមនុស្សខាងក្រៅអាចនាំបាបកម្មមកដល់កូនរបស់គាត់បានគាត់មិនចង់ឲ្យកូនគាត់រាប់អាននរណាម្នាក់តតែសោះដោយសារតែខ្លួនគ្មានមិត្តភក្តិនឹងហើយ Edward ប្រចាំថ្ងៃតែងតែមកដល់ផ្ទះនិយាយលេងជាមួយម្ដាយរបស់គាត់ទៅណាហើយម្ដាយរបស់គាត់នឹងហើយដូចជា best friend របស់ Edward អញ្ចឹងជាមិត្តដ៏ជិតស្និទ្ធហើយក៏ដូចជាស្នេហាគ្រាដំបូងដែរគាត់មិនអាចរស់នៅដោយគ្មាន Agatha បាននោះទេពេលវេលាកន្លងមកទៀតគឺនៅខែមេសាឆ្នាំ1940ឪពុករបស់ Edward ដែលមានឈ្មោះថា George នោះគឺគាត់បានស្លាប់ដោយសារតែជំងឺគាំងបេះដូងដូចដឹងស្លាប់ហើយថា George ជាមនុស្សប្រមឹកគាត់តែងតែផឹកជាប្រចាំអញ្ចឹងកាលណាគាត់ចាស់ទៅសុខភាពគាត់ក៏មិនរឹងមាំដែរនេះហើយជាមូលហេតុដែលធ្វើឲ្យឪពុករបស់ Edward បានស្លាប់ដោយសារតែជំងឺគាំងបេះដូងបន្ទាប់ពីឪពុករបស់ពួកគេបានស្លាប់ទៅ Henry ហើយនិង Edward ត្រូវតែចេញទៅធ្វើការនៅឯទីក្រុងដើម្បីរកចំណូលបន្ថែមមកឲ្យគ្រួសារនៅពេលនោះ Henry បានស្គាល់នារីម្នាក់នៅទីក្រុងហើយ Henry សម្រេចចិត្តថានឹងរៀបការជាមួយនារីម្នាក់នោះ Henry បានយករឿងនោះមកពិភាក្សាជាមួយនឹង Edward ហើយបានផ្ដល់គំនិតខ្លះទៅប្អូនប្រុសថាឥឡូវបងប្រុសគឺបានស្គាល់មនុស្សស្រីម្នាក់ដែលអាចកសាងគ្រួសារបានហើយនេះហើយគឺដល់ពេល Edward ម្ដងមិនគួរណានៅជាមួយម្ដាយតែរាល់ថ្ងៃបែបនេះទេពីព្រោះថាមើលទៅ Edward នឹងដូចស្រឡាញ់ម្ដាយខ្លាំងមែនទែន Henry ផ្ដល់គំនិតទៅឲ្យប្អូនប្រុសថាគួរតែរកនារីម្នាក់ហើយបង្កើតគ្រួសារហើយនឹងចាក់ចេញពីផ្ទះនេះដោយសារតែពាក្យសម្ដីរបស់បងប្រុសនឹងហើយ Edward គឺអន់ចិត្តមែនតើដោយសារតែខ្លួនគេហ្នឹងគឺស្រឡាញ់ម្ដាយរបស់គេខ្លាំងគេមិនអាចរស់នៅដោយគ្មានម្ដាយគេបានទេពេលវេលាកន្លងផុតទៅគឺនៅថ្ងៃទី16ខែឧសភាឆ្នាំ1944
Henry ហើយនិង Edward បាននាំគ្នាទៅកាន់កសិដ្ឋានដើម្បីដុតបំផ្លាញស្មៅដែលងាប់និងចោលនៅពេលនោះគឺត្រូវបានអ្នកភូមិរាយការណ៍ទៅកាន់កុងត្រូលថាកសិដ្ឋានមួយកន្លែងត្រូវបានឆេះរាលដាលពេញនឹងមិនអាចគ្រប់គ្រងបានបន្ទាប់មកទៀតក្រុមពលរដ្ឋអគ្គិភ័យក៏បានទៅដល់ហើយពលត់ភ្លើងដែលបានឆេះរាលពេញកសិដ្ឋាននោះទៅនៅពេលនោះ Edward បានចេញមកនិយាយប្រាប់មនុស្សគ្រប់គ្នាថាគេបាត់បង់ផ្ទះគេហើយឯណាទៅ Henry ឲ្យជួយរក Henry ផងក្រុមស្វែងរកបានដាររក Henry ពេលនោះពួកគេបានឃើញ Henry ដេកផ្កាប់មុខពេលនោះហើយគឺ Henry បានស្លាប់បាត់ហើយភ្លាមៗនោះមនុស្សគ្រប់គ្នាគឺសន្មតថា Henry ត្រូវបានស្លាប់ដោយសារជំងឺកាំងបេះដូងអត់មាននរណាម្នាក់គិតថា Henry នឹងអាចនឹងស្លាប់ដោយសារខ្វះអុកស៊ីហ្សែនដោយសារតែផ្សែងរបស់ស្មៅដែលបានឆេះនោះទេរយៈពេលមួយសប្តាហ៍ក្រោយមកក្រុមពិនិត្យកសិកម្មវិจัยបានរកឃើញថានៅផ្នែកក្បាលរបស់ Henry គឺមានស្នាមជាំមួយមកដល់ចំណុចនេះអ្នកនរគ្នាប្រហែលជាគិតដូចខ្ញុំហើយមើលទៅ maybe ប្រហែលជា Edward ជាអ្នកសម្លាប់បងប្រុសគេមនុស្សនៅពេលនោះក៏គិតថាប្អូនប្រុស Edward នឹងក៏បានសម្លាប់បងប្រុសរបស់គេ Henry ដែរប៉ុន្តែគ្មានហេតុផលណាបញ្ជាក់ថា Edward ជាអ្នកធ្វើនោះទេបន្តមកទៀតគេក៏សន្មតថា Henry ត្រូវបានស្លាប់ដោយសារតែខ្វះអុកស៊ីហ្សែនបន្ទាប់ពីបងប្រុសបានស្លាប់ហើយ Edward មើលទៅហាក់ដូចជាសប្បាយចិត្តខ្លាំងដែរគេអាចរស់នៅផ្ទះតែពីរនាក់ជាមួយនឹង Agatha ជាមួយនឹងម្ដាយរបស់គេគ្មាននរណាម្នាក់មកបំបាយគេជាមួយនឹងម្ដាយរបស់គេទៀតនោះទេប៉ុន្តែការសប្បាយចិត្តនេះគឺមិនបានយូរនោះទេបន្ទាប់ពីរយៈពេល1ឆ្នាំដែលបងប្រុសគេបានស្លាប់ទៅអកេស្តាដែលជាម្ដាយនឹងគឺបានធ្លាក់ខ្លួនឈឺដោយជំងឺដាច់សរសៃឈាមខួរក្បាលអកេស្តាគឺមិនអាចកម្រើកបាននោះទេបានត្រឹមតែគេងនៅស្ងៀមនៅលើគ្រែនៅពេលនោះគឺអេដវើដបារម្ភខ្លាំងមែនទែនអ្វីដែលអេដវើដអាចធ្វើបាននោះគឺមើលថែម្ដាយរបស់គេទាំងយប់ទាំងថ្ងៃនៅខែធ្នូឆ្នាំ1945អកេស្តាបានស្លាប់នៅពេលដែលម្ដាយរបស់អេដវើដបានស្លាប់គាត់ក៏មានអាយុ39ឆ្នាំដែរហើយពេលនោះជាពេលវេលាមួយដែល Edward ពិបាកចិត្តខ្លាំងមែនទែនគាត់តែងតែសំងំនៅក្នុងផ្ទះបន្ទាប់ពីម្ដាយរបស់គាត់ស្លាប់ទៅនៅក្នុងផ្ទះរបស់គាត់គឺគ្រោះក្រិចមែនទែនសុទ្ធតែដីសុទ្ធតែសំរាមសុទ្ធតែធូលីប៉ុន្តែ Edward គាត់បានសម្អាតបន្ទប់ម្ដាយរបស់គាត់ថាដូចជាម្ដាយរបស់គាត់នឹងនៅរស់ដែរអញ្ចឹងមានន័យថាមកផ្ទះគាត់គឺគ្រោះក្រិចទាំងអស់ប៉ុន្តែបន្ទប់ម្ដាយរបស់គាត់គឺនៅស្អាតជាធម្មតានិយាយមកដល់ចំណុចនេះគឺ Edward ឥឡូវគឺនៅម្នាក់ឯងហើយគ្មានសាច់ញាតិគ្មានបងប្អូនហើយសូម្បីតែមិត្តភក្តិក៏គ្មានដែរគាត់ក៏គ្មានការងារធ្វើដែរគាត់តែងតែសំងំនៅក្នុងកសិដ្ឋានរបស់គាត់គេកម្រឃើញគាត់ចេញទៅខាងក្រៅខ្លាំងណាស់យូរយូរគេឃើញ Edward ចេញចូលទៅទីក្រុងហើយទៅផឹកស្រានៅបារមួយកន្លែងដែលជាបាររបស់ Mary Hagen Tavern និយាយមកកាន់ Mary ដែលជាម្ចាស់ហាងបារវិញគឺត្រូវបានគេក៏សម្គាល់ឃើញថាបានបាត់ខ្លួនប៉ុន្តែគេដឹងថាម៉ារីបានបាត់ខ្លួនទៅណាទេគ្រាន់តែគេរកឃើញធ្លុកឈាមមួយនៅតាមដងផ្លូវនៅពេលនោះគ្មាននរណាម្នាក់ដឹងទេថាមានរឿងអីកើតឡើងទៅលើម៉ារីមួយរយៈក្រោយមកទៀតគឺនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ1957លោកស្រី Bernice Worden នឹងគឺត្រូវបានបាត់ខ្លួន Bernice គាត់គឺជាស្ត្រីមេម៉ាយម្នាក់ហើយគាត់មានអាយុ58ឆ្នាំហើយ Bernice គាត់គឺជាម្ចាស់ហាង Hardware Store មួយកន្លែងជាធម្មតាកូនប្រុសរបស់ Bernice ដែលមានឈ្មោះថា Frank Worden នឹងគឺគាត់ពេលព្រឹកនឹងគឺគាត់ចេញទៅបរបាញ់ហើយគាត់ត្រឡប់មកចូលទីក្រុងវិញគឺរៀងរាល់ពេលរសៀលអញ្ចឹង Frank គាត់បានត្រឡប់មកកាន់ទីក្រុងវិញនៅពេលរសៀលហើយគាត់បានជិះទៅមើលម្ដាយរបស់គាត់ទៅណា
ប៉ុន្តែគាត់អត់បានឃើញម្ដាយរបស់គាត់នៅក្នុងហាងនោះទេអញ្ចឹង Frank ក៏សម្រេចចិត្តថាជីកកបាយមកជុំមើលជុំវិញហាងហើយអ្វីដែលគាត់បារម្ភនោះគឺថាទ្វារមុខហើយនិងទ្វារក្រោយគឺត្រូវបានបើកទាំងអស់នោះហើយគឺធ្វើឲ្យ Frank បារម្ភខ្លាំងមែនទែនទើប Frank ក៏សម្រេចចិត្តចូលទៅក្នុងហាងរកមើលម្ដាយរបស់គាត់ពេលដែល Frank ចូលទៅក្នុងហាងគឺ Frank អត់មានឃើញ Bernice ទេអញ្ចឹង Frank ក៏បានដើរទៅឡើងតុកកាត់លុយតុក receipt ហ្នឹងក៏បានឃើញស្លាប់ឈាមមួយហើយឃើញស្នាមអស់ឈាមហ្នឹងចេញទៅកាន់ទ្វារខាងក្រោយនៅពេលនោះគឺ Frank កាន់តែបារម្ភខ្លាំងទៀតហើយទៅ Frank រត់មកមើល receipt ក្រដាស់ receipt ថាតើនរណាជាអ្នកទិញអីវ៉ាន់នៅក្នុងហាងហ្នឹងក្រោយគេនៅក្នុងក្រដាស់ receipt ហ្នឹងក៏មានឃើញឈ្មោះរបស់ Ed នៅពេលនោះ Frank គឺបានគិតថា Ed ប្រហែលជាជនសង្ស័យឬក៏ Ed ប្រហែលជាសាក់សីដែលអាចដឹងពីរឿងរ៉ាវនៃការបាត់ខ្លួនរបស់ម្ដាយក៏បានណាអញ្ចឹង Frank ក៏បានសម្រេចចិត្តថាតាក់ទងទៅប៉ូលីសឲ្យទៅពិនិត្យនៅឯកសិដ្ឋានរបស់ Edward បន្ទាប់មកទៀតប៉ូលីសក៏បានទៅដល់កសិដ្ឋានរបស់ Edward ហើយក៏ចុះទៅឆែកឆេរជាធម្មតានៅសម័យហ្នឹងផ្ទះរបស់អ្នកភូមិខ្លះគឺគាត់ធ្វើផ្ទះរស់នៅផ្សេងហើយនឹងផ្ទះធ្វើចក្រានបាយផ្សេងអញ្ចឹងស្ថានភាពផ្ទះរបស់ Edward នៅក្នុងកសិដ្ឋានគាត់ហ្នឹងគឺគាត់នៅខាងមុខគឺជាផ្ទះហើយនៅខាងក្រោយគឺជាចក្រានបាយនៅពេលដែលប៉ូលីសបានទៅដល់កសិដ្ឋានរបស់ Edward ប៉ូលីសបានដើរចូលមើលផ្ទះរបស់ Edward ហើយក៏បានដើរទៅមើលចក្រានបាយរបស់ Edward ដែលស្ថិតនៅខាងក្រោយហ្នឹងដែរអ្វីដែលពួកគេបានឃើញគឺពួកគេបានឃើញរាងកាយរបស់ Bernice ត្រូវបានចងភ្ជួរជើងឡើងលើហើយគ្មានសម្លៀកបំពាក់នោះទេមួយវិញទៀតប៉ូលីសគឺបានឃើញផ្នែកបរិវេណពោះរបស់ Bernice គឺត្រូវបានចំហមានន័យថាគ្រឿងក្នុងរបស់ Bernice ត្រូវបានគេយកចេញអស់ទៅហើយអ្វីដែលសំខាន់មួយទៀតរាងកាយរបស់ Bernice គឺអត់មានក្បាលទេនៅពេលនោះគឺប៉ូលីសគឺត្រូវការក្រុមជំនួយបន្ថែមហើយក៏បានតាក់ទងទៅកាន់ក្រុមជំនួយឲ្យមកទីតាំងកសិដ្ឋានរបស់ Edward ចំនួន12អ្នកបន្ថែមទៀតប៉ូលីសបានឆ្លងថាតើក្បាលរបស់ Bernice បានទៅណាហើយតើនៅក្នុងកសិដ្ឋានរបស់ Edward នឹងមានអីផ្សេងទៀតក្រៅពីរាងកាយរបស់ Bernice ឬក៏អត់នោះបន្ទាប់មកប៉ូលីសក៏បានដើររករកនៅក្នុងកសិដ្ឋានមួយហ្នឹងហើយក៏បានឃើញផ្ទះមួយទៀតនៅពេលដែលប៉ូលីសចូលទៅផ្ទះហ្នឹងគឺពួកគាត់បានឃើញអ្វីជាច្រើនផ្សេងហ្នឹងទៅទៀតនៅខាងក្នុងផ្ទះហ្នឹងគឺមានស្គលមានក្រងក្បាលជាច្រើនហើយក្រៅពីហ្នឹងគឺពួកគេក៏បានឃើញកៅអីមួយដែលបានដេធ្វើឡើងអំពីស្បែកមនុស្សយ៉ាងក្រាស់លើសពីហ្នឹងទៅទៀតនៅលើជញ្ជាំងរបស់ផ្ទះ Edward ហ្នឹងគឺបានតាំងលម្អទៅដោយស្បែកមុខមនុស្សយ៉ាងច្រើនចំនួន9នៅលើជញ្ជាំងអត់ដឹងថាតើ Edward គាត់ធ្វើមិនយ៉ាប្រហែលជាគាត់បកស្បែកមុខមនុស្សដើម្បីបិទលើជញ្ជាំងដែលអាចយើងមើលទៅឃើញថាវាជាទម្រង់របស់ស្បែកមុខមនុស្សយើងហ្មងណាលើសពីហ្នឹងទៅទៀតប៉ូលីសបានដើរទៅបន្ទប់ខាងលើហើយគេក៏បានបើកប្រអប់មួយមើលនៅក្នុងប្រអប់ហ្នឹងគឺសុទ្ធតែជាច្រមុះរបស់មនុស្សយើងហើយប្រអប់ផ្សេងទៀតគឺមានកញ្ចក់ហើយនឹងដាតអ្វីដែលយើងមិនគួរឲ្យជឿហ្នឹងណាអត់មកគឺគាត់បានធ្វើខ្សែក្បាត់ដែលជាខ្សែក្បាត់សម្រាប់ពាក់នៅចង្កេះខោយើងហ្នឹងណាហើយខ្សែក្បាត់ហ្នឹងគឺធ្វើឡើងពីនីផលខ្ញុំអាចជាខ្សែផងអ្នកនរគ្នាខ្ញុំសូមអត់បកប្រែពាក្យនឹងជាខ្មែរហ្នឹងហើយយើងអាច search មើលបាននៅលើ Google ណា Nepal belt ខ្សែក្បាត់ធ្វើពី Nepal ហើយលើពីហ្នឹងទៀតនៅក្នុងបន្ទប់ហ្នឹងគឺប៉ូលីសបានរកឃើញ lamp shade មួយដែលជាអំពូលភ្លើងឥឡូវខ្ញុំដាក់រូបនេះឲ្យមើលខ្ញុំអត់ដាក់រូបប៉ុតណា
មានថាអំពូលហ្នឹងគឺគ្របដណ្ដប់ទៅដោយកណាត់ជុំវិញប៉ុន្តែកណាត់ជុំវិញដែល Edward បានធ្វើហ្នឹងគឺ Edward ធ្វើឡើងពីស្រទាប់ខ្លាញ់របស់មនុស្សយើងដែលស្ដើងហ្នឹងដើម្បីអាចឲ្យពន្លឺនៅក្នុងអំពូលហ្នឹងអាចភ្លឺចេញមកខាងក្រៅមានពន្លឺផ្លុំផ្លុំមកដល់ចំណុចនេះអ្នកទាំងអស់គ្នាចាំ Marie អត់ Marie ដែលបានបាត់ខ្លួនតែគេរកឃើញធ្លុកឈាមនៅតាមផ្លូវហ្នឹងណានៅពេលនោះគឺប៉ូលីសបានរកឃើញថង់ផ្លាស្ទិកមួយហើយនៅពេលដែលប៉ូលីសបើកមើលគឺពួកគេបានឃើញស្បែកមុខរបស់ Marie ដែលត្រូវបានគេបន្លាស់ចេញហើយអត់មានឃើញក្បាលទេគឺឃើញតែស្បែកមុខ Marie នៅក្នុងថង់ហ្នឹងឯងនៅក្នុងផ្ទះហ្នឹងក៏មានចក្រានបាយដែរហើយប៉ូលីសក៏បានចូលទៅចក្រានបាយអ្វីដែលពួកគាត់បានឃើញនោះគឺនៅកន្លែងធ្នើដាក់អីវ៉ាន់ហ្នឹងគឺមានសត្វតែគ្រឿងក្នុងរបស់មនុស្សមានថ្លើមបែដងសួតពវៀនអីចឹងទៅគេបាននិយាយថាគ្រឿងក្នុងទាំងអស់នោះ Edward គឺទុកសម្រាប់ញ៉ាំឬក៏មិនទេអ្នកទាំងអស់គ្នានិយាយទៅនៅក្នុងផ្ទះ Edward គឺមានឧបករណ៍ជាច្រើនដែលបានធ្វើពីស្បែកមនុស្សមានទាំងស្រោមដៃស្បែកជើងខោទៀតសូមបញ្ជាក់ម្ដងទៀតថារូបភាពទាំងអស់ហ្នឹងបើសិនជាអ្នកទាំងអស់គ្នាចង់ឃើញអាចស្វែងរកបាននៅក្នុង Google ខ្ញុំអត់ចង់យកវាមកដាក់ទេពីព្រោះតែវាអាចធ្វើឲ្យយើងមានអារម្មណ៍អត់ល្អអញ្ចឹងនៅថ្ងៃបន្ទាប់ប៉ូលីសនៅតែបន្តធ្វើការស្វែងរកនៅក្នុងផ្ទះរបស់ Edward នឹងមានអីលើសពីនឹងអត់ហើយអ្នកនរគ្នាចាំមកថាក្បាលរបស់ Bernice បានបាត់អញ្ចឹងប៉ូលីសក៏បានរកឃើញនៅក្នុងប្រអប់មួយមានក្បាលរបស់ Bernice ហើយនៅក្នុងក្បាលរបស់ Bernice នឹងទីតាំងកន្លែងត្រជាគឺពេញទៅដោយកញ្ចក់ដៃហើយប៉ូលីសបានសួរទៅ Edward ថាហេតុអីក៏យកកញ្ចក់ដៃទៅដាក់នៅក្នុងត្រជារបស់ Bernice អញ្ចឹង Edward បានឆ្លើយថាគេធ្វើអញ្ចឹងសម្រាប់យកក្បាលប៊ឺនីសហ្នឹងទៅបញ្យួរលើជាងដើម្បីធ្វើជាការតាំងលម្អ Edward បាននិយាយទៀតថាគាត់ចង់ដេរកអាវមួយដែលធ្វើចេញពីស្បែកមនុស្សជាច្រើនប្រភេទដេរបញ្ចូលគ្នាធ្វើជាអាវដៃវែងហើយមួយវិញទៀតគឺគាត់ចង់ដេរធ្វើជាអាវរឹបខ្លួនណាអ្នកគ្នានៅសម័យហ្នឹងគឺនារីជំនាន់ហ្នឹងគឺដេរអាវរឹបខ្លួនដើម្បីឲ្យចេញរាងមែនទេEdward គាត់ជាមនុស្សប្រុសហើយប៉ុន្តែគាត់ចង់ដេរកអាវមនុស្សស្រីហើយគាត់ក៏បានដេរអាបែកជើងថែមទៀតហើយមានសំដៃទៀតដឹង Edward គាត់និយាយមិនអត់គាត់និយាយថាគាត់ចង់ពាក់កអាវស្បែកជាមួយនឹងកអាវរឹបរាងដើរលេងនៅពេលយប់ហើយគាត់ប្រហែលជាអាចមានអារម្មណ៍ដូចថាគាត់នឹងជាមនុស្សស្រីដូចជាម្ដាយរបស់គាត់អញ្ចឹងវាអាចនឹងធ្វើឲ្យគាត់សប្បាយចិត្តបានបានជាគាត់ធ្វើបែបហ្នឹងប៉ូលីសគឺបានរកឃើញរាងកាយរបស់មនុស្សចំនួន15អ្នកផ្សេងពីគ្នាហើយ Edward បានសារភាពថាគេបានសម្លាប់មនុស្សចំនួន2អ្នកទី1គឺ Bernice Verden ដែលជាម្ចាស់ហាងរបស់ Hardware Store និងជនរងគ្រោះទី2គឺ Marie ដែលជាម្ចាស់ហាងរបស់បារមួយនោះអ្នកអរគ្នាប្រហែលជាឆ្ងល់ហើយប៉ូលីសបានរកឃើញរាងកាយសរុបចំនួន15អ្នកប៉ុន្តែ Edward គឺបានសម្លាប់តែ2អ្នកឯងចុះរាងកាយផ្សេងទៀតមកពីណានៅពេលមួយនៅពេលដែលម្ដាយរបស់ Edward បានស្លាប់ទៅ Edward គឺរស់នៅតំបន់ Plainfield ហ្នឹងក៏បានរាប់អានជាមួយមិត្តភក្តិម្នាក់អស់រយៈពេល12ឆ្នាំចឹងស្គាល់គ្នារៀងស្និទ្ធដែរមិត្តភក្តិម្នាក់របស់ Edward ដែលមានឈ្មោះថា Ghost បានជួយ Edward ទៅកោះភ្នោយកមកឲ្យ Edward ទៅពលះស្បែកយកធ្វើអីធ្វើទៅសូមបញ្ជាក់ផងដែរថា Ghost គឺអាចបានចូលរួមសម្រាប់នារីជនរងគ្រោះពីអ្នកក្រៅផ្សេងទៀតនោះទេហើយនិយាយពីមូលហេតុដែល Edward សម្រេចចិត្តទៅសម្រាប់នារីពីរនាក់នោះក៏ដោយសារតែ Edward គិតថាកាលណាដែលស្បែកគាត់យកចេញមកពីរាងកាយរបស់មនុស្សដែលបានស្លាប់យូរហើយហ្នឹងគឺស្បែកទាំងអស់ហ្នឹងវាស្អិតវាស្វិតវាអត់ស្អាតអញ្ចឹងណាហើយគាត់ចង់បានស្បែកដែលវាស្រស់ដែលវាមានពន្លឺភ្លឺហើយនឹងមានជាតិសំណើមទើបគាត់អាចងាយស្រួលក្នុងការដេរបានមួយវិញទៀតនៅពេលនោះគឺគាត់បានចង់ដេរកអាវ
ដែលមានរូបរាងស្អាតអញ្ចឹងហើយបានជាគាត់សម្រេចចិត្តថាគាត់ចង់បានស្បែកមនុស្សថ្មីថ្មីនៅពេលនោះតុលាការបានដាក់ទោសឲ្យ Edward នឹងជាប់នៅក្នុងមន្ទីរពេទ្យវិកលចរិតអស់រយៈពេល10ឆ្នាំដោយសារតែគាត់នឹងមានជំងឺប្រសាទប្រសាទទើបគាត់ធ្វើកិច្ចកម្មមួយនឹងឡើងមនុស្សគ្រប់គ្នាគឺបដិសេធមែនទែនថា Edward គួរតែទទួលទោសខ្លាំងជាងនឹងពីព្រោះតែគាត់នឹងបានធ្វើរឿងខុសខើខ្លាំងមែនទែននិយាយពីផ្ទះរបស់ Edward វិញម្ដងគឺថាអ្នកភូមិនៅសហគមន៍មួយនឹងគឺស្អប់ផ្ទះនឹងមែនទែនឲ្យតែឃើញផ្ទះនឹងគឺតែងតែនឹកឃើញទៅដល់រឿងខុសខើរបស់ Edward និងរឿងតរអើមនៅក្នុងផ្ទះនឹងណាប៉ុន្តែខ្ញុំមិនដឹងថានៅសម័យហ្នឹងគេគិតមិនដែរគេដាក់ផ្ទះហ្នឹងឲ្យភ្ញៀវទេសចរចូលមកទស្សនាប៉ុន្តែមិនយូរប៉ុន្មានទេអ្នកភូមិក៏សម្រេចចិត្តថាយកផ្ទះហ្នឹងទៅដាក់ដេញថ្លៃហើយអត់ចេះចប់ទេអ្នកនរគ្នាក្រោយមកទៀតផ្ទះហ្នឹងសុកសុកក៏ឆេះម៉ត់ឆឹងហ្មងព្រោះវាជាផ្ទះឈើអត់ដឹងថាអ្នកណាអ្នកដុតទេតែការដែលឆេះផ្ទះម៉ត់ឆឹងហ្នឹងគឺធ្វើឲ្យអ្នកភូមិសប្បាយចិត្តខ្លាំងមែនតើនិយាយពី Edward ដែលនៅក្នុងគុកវិញក្រោយមកតុលាការបានចាប់ទោស Edward ថាសម្លាប់មនុស្សដោយចេតនាមិនមែនសម្លាប់មនុស្សដោយសារតែគេនឹងមានសតិមិនគ្រប់នោះទេ Edward បានរស់នៅក្នុងគុករហូតដល់គាត់អស់ជីវិត Edward បានស្លាប់នៅថ្ងៃទី26ខែកក្កដាឆ្នាំ1984បន្ទាប់ពី Edward បានស្លាប់ហើយគេសម្រេចចិត្តថាយក Edward នឹងទៅកប់នៅឯតំបន់ Plainfield នឹងហើយនៅពេលនោះគឺគេបានដាក់ headstone មួយ headstone នឹងនិយាយទៅដូចជាស្លាប់របស់ភ្នោដែលតំណាងឲ្យឈ្មោះរបស់បុគ្គលដែលបានស្លាប់នឹងហើយនៅពេលនោះគឺគេគ្រាន់តែយកថ្មមួយដុំយកមកដាក់ទេអត់មានឆ្លាក់ឈ្មោះស្អាតនោះទេតំណាងឲ្យឃាតករដែលមានសតិមិនល្អដាក់នៅលើភ្នោរបស់ Edward នឹងប៉ុន្តែអ្នកទាំងអស់គ្នាធម្មតាមនុស្សកាលណានៅរស់ធ្វើរឿងមិនល្អនៅពេលដែលបាត់បង់ជីវិតទៅហើយក៏នៅតែមានគេស្អប់ខ្លាំងដែរនៅពេលនោះគឺដូចថាមានអ្នកទៅលេងភ្នោរបស់ Edward ហើយយកអីទៅកំទេចអាដុំថ្មនឹងចឹងមើលរូបភាពនេះទៅវាឆែកខូចខានចឹងណារយៈពេលក្រោយមកទៀតថ្មដែលមានឈ្មោះរបស់ Edward នឹងត្រូវបានបាត់ហើយគេក៏បានរកឃើញវានៅឯ Sea Tall នៅពេលនោះគឺគេអត់យកថ្មនឹងមកដាក់វិញទេគឺគេសម្រេចចិត្តថាទុក Edward កប់នៅទីតាំងនៅតំបន់ Plainfield នឹងដដែលហើយមកទល់សប្តាហ៍នេះគឺភ្នោរបស់ Edward អត់មានឈ្មោះទេដូចរូបភាពមួយនេះអញ្ចឹងភ្នោទី1គឺជាភ្នោរបស់ Henry ដែលជាបងប្រុសហើយភ្នោទី2ហ្នឹងគឺអត់មានដុំថ្មដាក់ឈ្មោះឆ្លាក់ឈ្មោះរបស់ Edward ទេគឺជាភ្នោរបស់ Edward មានន័យថាមកដល់សប្តាហ៍នេះ Edward ភ្នោរបស់គាត់អត់មានឈ្មោះបញ្ជាក់ថាជាភ្នោរបស់អ្នកណាទេហើយភ្នោរបន្ទាប់ពីគាត់នឹងគឺជាភ្នោររបស់ Augusta ដែលជាម្ដាយនិងភ្នោរចុងក្រោយគេគឺជាភ្នោររបស់ពុកដែលមានឈ្មោះថាចចនឹងឯអ្នកនរគ្នាសូមបញ្ជាក់ម្ដងទៀតសម្រាប់លោកភាពខ្ញុំអត់ដាក់ចូលទៅក្នុងវីដេអូនឹងទេបើអ្នកនរគ្នាចង់រកមើលអាចរកមើលបានពាក្យដូចជា Edward Lampshade អាំពូដែលគាត់ធ្វើចេញពីស្បែកខ្លាញ់ផងមនុស្សអាចរកមើលស្រោមដៃរកមើលអា face skin ដែលគាត់សម្រាប់ដាក់តាំងលម្អហ្នឹងយើងអាចមើលរូបនឹងបានហ្នឹងឯងនិយាយទៅគឺប្រធានបទនៅថ្ងៃហ្នឹងគឺចប់ហើយអរគុណអ្នកនរគ្នាចាំមែនតើជូនពរអ្នកនរគ្នាមានសុខភាពល្អហើយនឹងសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ